សាលិខិតថ្វាយព្រះពរថ្វាយចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំកុលឯកស័កពុទ្ធសករាជ2562ទូលព្រះបង្គំខ្ញុំម្ចាស់ជាខ្ញុំសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងភពផែនដែនដីគុណបារមីទេវតាថែរក្សាព្រះមហាទ្វេតឆ័ត្រគុណបារមីអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីគ្រប់ព្រះអង្គសូមតាមបីបាច់ថែរក្សានិងប្រោះព្រំសពសាធុការពរជ័យគ្រប់ប្រការចំពោះព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងសូមព្រះអង្គទ្រង់ប្រកបដោយព្រះរាជកាយពលរឹងមាំខ្លាំងក្លាព្រះរាជសុខភាពល្អបរិបូរណ៍ព្រះរាជបញ្ញាញាណភ្លឺថ្លាព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់ប្រជារាស្ត្រខ្មែរនៅទូទាំងព្រះនគរព្រះរាជាណាចក្រកម្ពុជាក្រាបបង្គំទូលថ្វាយពីទូលព្រះបង្គំខ្ញុំម្ចាស់ជាសមាជិកសមាជិកានៃក្រុមព្រះសូរិយា